ដោយបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចក្រឡាហោមសខេងអនុប្រធានរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាសហប្រធានដឹកនាំកិច្ចប្រជុំនឹងចៅហត្ថលេខាលើផែនការការងារស្ដីពីការបន្តអនុវត្តឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់ ជាមួយឯកឧត្តមចៅគិជ្យសមាជិកក្រុមប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីกระทรวงសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាមនិតចិននាល្ងាចថ្ងៃទី28ខកញ្ញាឆ្នាំ2021តាមប្រព័ន្ធវីដេអូសានិសិតសម្តេចកុលាហោមសោកខេងអពញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงមកផ្ទៃនិងឯកឧត្តមចៅគិជ្យសមាជិកក្រុមប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីกระทรวงសន្តិសុខសាធារណៈ បានសម្ដែងការអបអរសាទរយ៉ាងក្រៃលែងចំពោះដំណាក់ដំណងដ៏ល្អរវាងថ្នាក់ដឹកនាំកំពូលនៃប្រទេសទាំងពីរនឹងកិច្ចសហប្រតិបត្តិការចិត្តស្និតលើគ្រប់វិស័យក្នុងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលបានរួមចំណែកនាំមកនូវវឌ្ឍនភាពនឹងការអភិវឌ្ឍរីកចម្រើនសម្រាប់ប្រជាជាតិកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនក្នុងនេះផងដែរសំដេចក្រឡាហោមសខេងនិងឯកឧត្តមចៅខឿជឺ ក៏បានថ្លែងលើកកោតសរសើរទៅវិញទៅមកចំពោះកិច្ចខិតខំប្រឹងប្រែងរបស់កងកម្លាំងអនុវត្តច្បាប់នៃភេកីទីទី2ក្នុងការថែរក្សាបានយ៉ាងរឹងមាំនៅសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសวัสดิภาพសង្គមទោះបីស្ថិតក្នុងស្ថានភាពប្រឈមដ៏ស្មុគស្មាញដែលបង្កឡើងដោយជំងឺ Covid-19 ក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់ភិកិច្ចទី2ក៏បានកត់សម្គាល់លើលទ្ធផលនិងសម្បត្តិផលសំខាន់នាយរាជពេលជាង2ឆ្នាំកន្លងមកបន្តពីការចាប់ផ្តើមដំណើរការអនុវត្តឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់រវាងក្រសួងទី2ក៉ាពីខែមីនាឆ្នាំ2019ក្រោមគំនិតផ្តួចផ្តើមដល់ឧត្តមឧត្តមរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា និងអាយដាមសិយុនពេញប្រធានធិបតីនៃសាធារណរដ្ឋប្រជាមនិតចិនតន្ទឹមនេះសម្តេចករឡាហោមសខេងនិងអាយដាមចៅខូចជឺក៏បានចែករំលែកនិងផ្លាស់ប្តូរគ្នាទៅវិញទៅមកនៅសភាពការសន្តិសុខទូទៅព្រមទាំងបានកត់សម្គាល់នៅវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាការជួយគាំទ្រគ្នាទៅវិញទៅមកក្នុងការប្រយុទ្ធប្រឆាំងការរាតត្បាតនៃជំងឺ Covid-19 ការជួយអបឋមគមត្រោផ្នែកសัมពារៈបច្ចេកទេសការងារកសាងសមត្ថភាពការផ្លាប់ដោតទស្សនៈកិច្ចប្រតិភូជំនាញជាពិសេសកិច្ចការតប់ស្កាត់និងបង្ក្រាបបលល្មើសឆ្លងដែនគ្រប់ប្រភេទដែលមកឃើញនៅសារៈសំខាន់នៃកិច្ចការបប្រតិបត្តិការអនុវត្តច្បាប់រវាងប្រទេសទី2សម្តេចក rilasom សខេងនិងអាយ៉ាត់ដាំចៅខិតជឺ បានចោះហត្ថលេខាលើផែនការការងារស្តីពីការបន្តអនុវត្តឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់ដើម្បីបន្តពង្រឹងនិងពង្រីកទំនាក់ទំនងក្នុងកិច្ចសហការកានតៃសកម្មសំដៅសម្រាប់បានស្មតផលថ្មីៗបន្ថែមទៀតបំរើដល់ការអភិវឌ្ឍសង្គមជាតិនិងផលប្រយោជន៍ទៅវិញទៅមករបស់ប្រជាជននៃប្រទេសទាំងពីរដោយក្នុងនោះបានឯកភាពបន្តបដោតការយកចិត្តទុកដាក់លើការងារមួយចំនួនរូមមាន បន្តពង្រឹងកិច្ចសហប្រតិបត្តិការទប់ស្កាត់ពលល្មើសឆ្លងដែនគ្រប់ប្រភេទជាពិសេសអង្គការតិកម្មមានអង្គការចាត់តាំងលបែងស៊ីសងអនឡាញខុសច្បាប់អង្គភាពឆបបោកតាមប្រព័ន្ធទូរគមនាគមន៍និងការចុញដូរគ្រឿងញៀនខុសច្បាប់បន្តកិច្ចសហការចិត្តស្និទ្ធនឹងគាំទ្រគ្នាទៅវិញទៅមកដើម្បីបំរើឲ្យការបរិបនៅប្រតិការជាតិនិងអន្តរជាតិ ཐ ំធំឲ្យប្រព្រឹត្តទៅដោយជោគជ័យតាមការក្រុងតកក្នុងនោះរូមៀន ការតពូតទូនាទីជាប្រធានអាស៊ានឆ្នាំ2022ការប្រកួតកីឡារដូវរងាទីក្រុងប៉េកាំងឆ្នាំ2022និងការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2023ព្រមទាំងព្រឹត្តិការណ៍សំខាន់ៗដដីទៀតដែលប្រារព្ធធ្វើនៅព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិន